លោកសេដ្ឋីមានគុណលើពួកខ្ញុំណាស់អរគុណអ្នកមីងហើយលោកពូអ្នកមីងកំប្រួយអីបើមានការខ្វះខាតស្រូវពូជឬប្រាក់កាអ្វីដែលចាំបាច់ត្រូវដោះស្រាយសូមលោកពូអ្នកមីងប្រាប់មកចុះកុំខ្លាចចិត្តខ្លាចខ្លើមអីចុះស្រង់កយើងឆ្នាំនេះបានផលល្អទេបងប្អូនទាំងអស់គ្នាបានផលល្អជាងឆ្នាំទៅ ឆ្នាំនេះពួកយើងខ្ញុំទាំងអស់គ្នាពិតជាឆ្លងផុតពីការខ្វះខាតដូចឆ្នាំមុនៗហើយពួកយើងពួកយើងល្មមទៅវិញនេះលោកសេដ្ឋីទៅអត់ទៅណាយើងខ្ញុំទាំងអស់គ្នាសូមជម្រាបលោកសេដ្ឋីសិនហើយចាចាសំជើញសំជើញ ឆ្លាតកូនឆ្លាតកុំឲ្យកូនវាហូបជេរប្រកាន់ឈឺពោះណាកូនសម្លាញ់ណាកូនយើងធំឡើងប្រកាន់ជាមុខស្អាតដូចអូនអញ្ចឹងតែកូនយើងទាំងពីរសិតតែស្រីស្រីតិចថ្ងៃក្រោយគ្មានកូនប្រុសនឹងគេទៅមិនអីទេអូនប្រកាន់ជាមានកូនប្រុសជាមិនខានណា អូបាវអូយលឿនតាំងប្រមាណលោកសេដ្ឋីពួកឯងទាំងពីរនាក់រៀបចំរទេះសិលីជូនយើងទៅកំសាន្តយកខ្យល់អាកាសក្បែរជើងភ្នំខាណោះផងណាប្រមាណលោកសេដ្ឋីសំជើញ
បានតែមួយទេស៊ីបានទេហើយខ្ញុំក៏អញ្ចឹងដែរបងជឿប្រកាសជាដាច់ពូស្លាប់ជាមិនខានទេមានតែផ្លូវមួយយ៉ាងទេគឺយកវាទៅបំបោបងចាល់កណ្ដាលព្រៃទាំងអស់ខ្ញុំមិនដាច់ចិត្តធ្វើយ៉ាងនេះទេព្រោះវានៅតូចតូចហើយវាក៏មិនទាន់ចេះរកស៊ីអីដែរខ្ញុំមិនអាចធ្វើបាបវាបានទេបងបើយើងមិនធ្វើយ៉ាងនេះយើងគង់តែស្លាប់មុនវាដដែលអូនសម្រេចចិត្តទៅចេញទៅ
ទៅរកអូនប្រហែលជាថ្ងៃជ្រេបន្តិចពុកនៅត្រឡប់មកវិញហើយចាំទីនេះហើយតោះម៉ែវាWe'll be right back.
จ้าเจ้าต้องออกขี้ให้บัวไอ้ตื่นนาเมาหน้าบาดจะมาดอกอะไรนิ่งจังฮะเมื่อปราบใจมาเมื่อเจ้าให้ตื่นนาก็บังเวงเพลย์ฮะให้อะไม่บาดจะบังเวงเพลย์ให้ตื่นนาเมาหน้าให้ปุกมาตายระบายนั่งเลยนะฮะไม่กดทานน้องปุกช่างมารับอ้อมสับแต่บักกดระหดเตยนั่นนั่นนั่นกมยมไอ้กมยมไอ้ยายดังท่าไอ้กับปงตะเคียนไทยนะตาเตยเมื่อจมวยยายตามันขวักไอ้โฮบเตยมาเตยตัวก้อขณีตัวมองเตยมามาเตยจมวยยายฉับไล่มาเจ๊ยมันควักติปลายเจ็บจังนะโฮมมันเจ๊ออกติมาโจรมาโจรมาเจ็บเด็กนะดาวเลื่อนมาดาวเลื่อนมาลายตลอดเมียมาจับต้องช่วยในเดินติ๊กเดียตอนเฮยมาลายมาไปรับเงินตะโฮเตอร์จะเจอเตอร์ไปดิวันนี้ไปอยู่มาคืนกล่าวดิไปยิ้มมินจาวนะมันควักโฮไอ้ก็มีนได้ไอ้นะเวียมันขวาเตะโอ้ก็มันออกไายกูตามสำรวจแต่กูตามสำรวจให้หุบตามสำรวจไอ้นี่เป็นทำไรก็มาเอาปุ๋ยเยิ้งตาก็แต่ดอนมาเต้เนาะ
đa na cả đai công tật cật ấy mẹ này ai tới chạy tới ban hai mẹ tí mẹ ai tới chạy tới mẹ tí tay cùi chon á bong á tay nhom đôi chỗ ấp sọc nè mẹ hai bơ ôn mẹ bong ôn có ấp sọc đôi khỉ đai mình đai chơi tên na sọc tay lục dây con mình ao chơi tên na tí bộ dương trâu tới tròn sân tê nè tròn sân tê cả môn khi nhâm xa là bong đa chân từ bà rì vên khang cài là an mà đong pi đong đai tay hạ đôi chim miền ở vây rìa răng mình ao chân đa chân từ chân ngay ban sao cứ ca na đa cặp tin nu tay tay bạn đa lại ao chân lọc mắt nông là an vinh hạ đôi chỉ dây bao vết từ môn ở vây chầm lại mình ao chân từ na sao cha một plan chọn ai ở vậy ở vậy không khôn bộ niêm mình chưa muốn làm một cái khai đôi chị yên chân đây là niệm bộ niêm chẳng ngọc nhớ cha trên cái tin này liêm tư trên tư chẳng ta khi nhầm rất tay khăn lá tay hôm nay đi bộ niêm chẳng mà tạm chưa mà cho
ទៅមកឆាប់ទៅឆាប់ឡើងនេះនិយាយច្រើននាំតខាត់ពេលទេយើងឆាប់នាំគ្នាឡើងដើមឈើនេះតែលឿនឡើងបាទលឿនតែមកឡើងតែឡើងតែក្រពលោកគ្រូសន្តមីកាលអីចេញពីគ្រូទៅមកដឹកក៏មកដែលឃើញឯងមកលេងនឹងគ្រូម្ដងសោះខ្ញុំរវល់ការងារគ្រប់គ្រងនគរពេកបានជាឆ្លៀតពេលមកលេងនឹងលោកគ្រូមិនបានតែពេលណាក៏ដោយខ្ញុំតែងតែរំលឹកនឹកដល់គុណលោកគ្រូដែលបានបង្ហាត់បង្រៀនមុនវិជ្ជាការដល់ខ្ញុំជានិច្ចគ្រូដឹងហើយគឺឯងរវល់តែដល់សាកអំពើបាបកម្មឥឡូវនេះជាជាងបានជួបនឹងគ្រូហើយឯងគួរតែសាងកុសលល្អគ្រូលោកគ្រូមិនស្លាប់ទេព្រោះលោកគ្រូមានមន្តវិជ្ជាការអាចព្យាបាលជីវិតលោកគ្រូបានណាមិនបានទេព្រោះមនុស្សដែលកើតមកហើយត្រូវតែស្លាប់ទៅវិញលោកតាលោកតាមិនស្លាប់ទេសូមបីតែព្រះជាម្ចាស់ក៏មិនអាចប្រឆាំងនឹងសេចក្តីស្លាប់បានដែរដូច្នេះទើបគ្រូចង់ឯងយកកងរេទៅចិញ្ចឹមព្រោះបើគ្រូស្លាប់ចោលចៃទេវាប្រកាសជាកំព្រាអើយចាលោកគ្រូបានក្មេងស្រីនេះមកពីណាមកក្មេងស្រីនេះគ្រូរើបានពីក្នុងផ្កាពេលដែលគ្រូទៅដងទឹកមកប្រហែលជាព្រះជាម្ចាស់ប្រទានឲ្យគ្រូហើយគឺគ្រូរើយកមកចិញ្ចឹមហើយដាក់ឈ្មោះថាកងរៃរហូតមកបើឯងមិនទាន់មានកូនទេឯងយកក្មេងស្រីនេះទៅចិញ្ចឹមធ្វើជាកូនជំនួសគ្រូផងចុះណោះកណ្ណាលោកតាម៉ាទៅជាមួយយើងទៅចុះចៅមិនអីទេម៉ាទៅជាមួយយើងណាម៉ាកុំយំ
ับจราจรนะพระองค์พระองค์ยิงตะข่าวมุกติดตื้อลุงมิตรกราบทูลพระองค์ตะข่าวมุกเบาให้พระองค์พระองค์ยิงตะข่าวนอชกกราบทูลสานกราบตูลเป็นแม่นหายพระองค์แม่นหายสมสระยิงพระองค์ตามีเรื่องไอ้กราบตูลพวกนี้เนียงอ้อนุมาปินะไอ้กระชานมาเลยอ๋อโลกชาบตะหาปวดเนียงจอกเปลี่ยมอ๋อกระนั้นไหลเสร็จเอ๊ปวดเนียงรูปสะอาดสักแต่เกศไรมีรูปสะอาดมันอายรู้นักนองประหยัดนี่ต้องแต่เตียนบานไล่ยื่นอนัดปวดเนียงนะบ้านมันโยตัวเต้ยื่นหนึ่งโยปวดเนียงอ้อยแต่ในขนมแหวงทั่วจีสนำแต่งอ้อตาเนียงโยยานาได้แมนเต้อ้อหลงการนาทลายวิเศษในบัสนจีพระองค์สอบปริหารเต้โยปวดเนียงเนียงแต่ขนมประหยัดจะแหวงประสาหายพระองค์ปิดแมนหายน่ะปูนิ่งนิ่งชับชลายถ้าพร้อมเพลียมตื้อนึกเรียรีไอ้ตี๊ดชับเจ้าเม่อปูนิ่งนิ่งชับเจ้าเม่าชับเจ้าเม่าเจ้าเม่านะโอ้
ទៅយូអាយបងគុំព្រះបងគុំព្រះនាងពួកអាយស្ដាប់ឲ្យច្បាស់ណាស់ចាប់ពីថ្ងៃនេះទៅកងរៃជាបត្រីរបស់យើងម្នាក់គត់យើងជាព្រះបាទព្រហ្មទត្តគ្រប់គ្រងក្នុងរាជបុរីនេះយើងសូមប្រកាសថាចាប់តាំងពីពេលនេះតទៅខាងមុខនាងនាងទាំង12រូបដែលយើងបានយកមកពីព្រៃនោះនឹងត្រូវបានតែងតាំងធ្វើជាអគ្គមហេសីរបស់យើងទាំងអស់គ្នាដូច្នេះគ្មាននរណាម្នាក់ប្រមាថមើលងាយដោយប្រការណាមួយឡើយសូមទទួលតាមព្រះរាជាក្រាបទូលសូមព្រះរាជាទាំង12មានព្រះជន្មយឺនយូរចិត្តដល់ហើយណាគឺនេះកន្លែងវាស្អាតណាស់មកមកមកជាមួយមេត្តាមកគុំស្រីមណាយអើយគុំស្អាតតែកន្លែងនេះក៏ស្អាតទៀតនៅកន្លែងនេះក៏បានដែរចាំមេត្តាសង់ប្រាសាទយ៉ាងស្អាតឲ្យបុត្រណាខាងលើនោះស្អាតណាស់ឃើញទេឯសីប្របាទប្រមត់គ្រប់គ្នាយ៉ាងនេះសោះហេតុអីពួកវាមានសេចក្តីសុខជាងឯងងាយងាយម្ល៉េះមែនព្រះមេរក្សាកងរៃកូនយើងឲ្យបានល្អណាព្រះមេកាលណាមានរឿងអីមិនស្រួលកើតឡើងដល់កូនយើងនាងច្បាស់ជាកំបុតក្បាលមិនខានទេព្រះមេយើងមានការចេញទៅក្រៅរស់ចំណី4-10ថ្ងៃសៃទាំងអស់អូនអូនស្អាតណាមើលមហេសីទាំងអស់គ្នាប្រាំបងឲ្យត្រង់មកមើលតាំងពី3-4ខែអូនអូនបានមករស់នៅជាមួយបងនេះតើអូនបានសេចក្តីសុខយ៉ាងណាដែរសំទូលព្រះស្វាមីពួកខ្ញុំម្ចាស់ដែលបានមករស់នៅជាមួយព្រះស្វាមីបានសេចក្តីសុខកាយសប្បាយពន់ពេកណាស់ព្រះអង្គមិនតែប៉ុណ្ណោះបងប្អូនរបស់ខ្ញុំម្ចាស់ទាំងអស់មុខជាមានសង្ឃឹមថាបានផ្ញើសាច់ផ្ញើឆ្អឹងជាមួយព្រះអង្គហើយមិនចំពោះតែរូបអូនអូនដែលធ្លាប់តែលំបាកវេទនាប៉ុណ្ណោះទេទោះបីជារូបបងដែលកើតមកសបោសបាយហើយក៏ដោយក៏គ្មានពេលណាដែលបានសុខភិរមរងំចិត្តដូចពេលនេះដែរសូមព្រះស្វាមីទ្រង់ជ្រាបថាពួកយើងទាំងអស់គ្នាសត្វតមានផ្ទៃពោះហើយព្រះអង្គព្រះអង្គទ្រង់មិនជ្រាបទេពុទ្ធិពើអូនបើយ៉ាងនេះមែនបងកាន់តែសប្បាយជាងមុនទៅទៀតហើយសប្បាយជាងពេលណាណាទាំងអស់ព្រោះមិនជួមិនឆាប់បងនឹងក្លាយទៅជាបិតារបស់បុត្រាឬបុត្រីដល់ទៅ12អោះចាណាបងពិតជាមានសំណាង
ลือสวามัยเซ็งเตี้ยเตียงอลุงมนตรีมาให้ใส่ขย่มเตียงดอกปีอังเกียตรงกัวให้ให้นี่ลูกตรียกจัดตุกดะบังการการกรุบอมราณิงเตียงอ้ออาบานสรุปบัวพองมาให้ใส่อ้อนเปรอะมาให้ใส่อ้อนมาให้ใส่ปิเซอ้อลูกมันเตรย์ตรายห้าลูกฮอราดำใบไอตัวเตียมือตาบดยืนเตียงดับปีนี่ใส่ปนมานปรอปนมานหายกลัวประสิทธิ์นิมดักทาอย่างน่าคลาดกราบตูลตัวตูลประริจเป็นจีวีรุ่นในศกสรุระหดดามีปฏิปุกกรุบขณีอย่างนี้กูอายจะแน่นนะยืงมันบันดอยไอ้พวกวีซอยสบายต่อเติร์ทไงบกเตียเต้มือตาหาวจอตาหาวตัวเตี้ยอ่อจึงเลยตะมือตาบดระบายยังเตียงดับปีนี่เพราะปนมานใส่ปนมานดามใบยังหนึ่งเรียร้องแปรเนียมตกหน่ายหายทรงประกาศนาปริจิตเตียนตัวตามจึงเลยได้ตู้มังกุมดังตื่นคืนจะบาดหาบทได้ประสนหมกแตงอหนุคือมีบทตราแต่มวยพระองค์แต่ปนนอกจิบทระบบประเนียงปืนไอประเนียงแตงดับมวยตีดประสนหมกสดแต่บทตรีแตงออกกราบตุตัวเชี่ยบทตรีหรือบทตราก็ได้ยืงจะมาเชี่ยสลายอันนัดกรุบกรุบขณีขมีนทนางทนาอวัยเตะมาปัดจีนยืงมีบทตรามวยพระองค์แมนนู่ยืงทรงประสนเนียมจำปีเป็นนิตย์ธารติสัยประเนียมรัตสัยนี่จำเชี่ยประสานนะพระองค์จังบัตรไรระบำจะบองเซ็งเซ็งเตียนประสวามัยตรงกำนัดดับประเนียมถ้ายังไม่คลาเตยพระอังมันในเตียจำบองนะอ่ะประนี้ประนี้สมกราบไหว้มังกรพระองมีกายตาหราพระองสมยิงแต่มาพระองไอบานหากราบตูลปลัวจึงเลยมันอาจมีนขณีจรานบานเตลูกมีต้อมกระนาดใส่ใส่แน่แต่ยกธนูน้ำพระคันมาเอายืนเปลี่ยนตัวตัวเรียบจีตรงในตีนี้มีนเคยประมีมวยรถขับตีนี้ตีตาลูกตาลูกสวรรค์ประมีนังเปื่อยประมีนังเชียร์บักยำนะบางเชื่อมองเนียงตาในนะไม่ก็มันเคยข
្ញុំចង់បានប្រាស់នោះទៅចិញ្ចឹមក្នុងព្រះនគររបស់ខ្ញុំតានាងព្រមឲ្យខ្ញុំទេខ្ញុំនឹងប្រគល់ទ្រព្យសម្បត្តិមាសពេជ្រច្រើនដល់នាងវិញលោកមិនគួរធ្វើឲ្យប្រាស់ខ្ញុំរត់បាត់យ៉ាងនេះសោះតែប៉ុណ្ណេះហើយវាច្បាស់ជាមិនត្រឡប់មកវិញទេខ្ញុំមកជាកំព្រីអប់សុខគ្មានអ្នកណាមកបន្លែងលេងជាមួយខ្ញុំទៀតឡើយខ្ញុំមិនយល់សោះថាប្រាសមាសនេះមានម្ចាស់សុំទោសដែលខ្ញុំមិនគួរប៉ុនប៉ងប្រមាថយ៉ាងនេះសោះมันសំខាន់រឿងប្រមាថឬយ៉ាងណានោះទេប៉ុន្តែវាផ្អើលទៅយ៉ាងនេះទៅហើយវាមិនងាយត្រឡប់មករកខ្ញុំវិញទេហើយខ្ញុំនឹងកំព្រាអប់សុខដល់ថ្ងៃស្លាប់ព្រោះប្រាស់មាសនោះទឹកដោជាបេះដូងរបស់ខ្ញុំដែរតើក្រៅពីប្រាស់មាសនោះនាងពិតជាគ្មានសាច់ញាតិបងប្អូនឯណាទៀតទេមែនទេខ្ញុំគ្មានទេមួយប្រាស់នេះតាំងពីដើមរៀងរហូតមកលោកត្រូវតែតែហៅប្រាស់នោះមកឲ្យខ្ញុំវិញខ្ញុំមិនដឹងជាតរូវឯណាឃើញទេព្រោះព្រៃធំយ៉ាងនេះតែបើនាងមិនយល់ទាស់ទេនាងទៅនៅក្នុងព្រៃជ្រៅជាមួយខ្ញុំទេខ្ញុំមិនឲ្យនាងព្រួយចិត្តឬអំសុខទៀតទេណាព្រោះខ្ញុំជាស្ដេចចំណែកប្រាស់មាសនោះបើអូនពិតជាមិនអាចរស់នៅបែកពីវាបានបងនឹងតាមចាប់វានៅពេលក្រោយចូលមកឲ្យអូនឲ្យទាស់តែបានយ៉ាងនេះឈ្មោះថាកេសានិមលអ្នករាល់គ្នាត្រូវតែស្គាល់ឈ្មោះយើងចាប់ពីពេលនេះតទៅទៅហើយយើងនឹងប្រកាសតែងតាំងកេសនិមលជាអគ្គមហេសីរបស់យើងពេញសិទ្ធិសូមអរលោករៀបចំកម្មវិធីនេះឲ្យបានឧត្តមឧត្តមបំផុតសូមទទួលព្រះរាជាក្រាបទូលព្រះស្វាមីដែលមិនដាច់បានតែជាបែបនេះក្រែងព្រះស្វាមីតើពួកខ្ញុំម្ចាស់ទាំងអស់នេះជាព្រះស្វាមីចាំពួកនាងទាំង12នេះជាស្អីដែរតើព្រះស្វាមីអូពួកនាងទាំងនេះគឺជាស្នំរារងរបស់បងប៉ុណ្ណោះអូនទុភ័យអើយតែនាងរាល់គ្នាយើងជាស្ដេចផែនដីពួកនាងគ្មានអញ្ញាអីយើងនៅពេលនេះទេនាងដឹងទេជាច្រើនថ្ងៃមកនេះតាំងពីព្រះអង្គបាននាងកេសានិមលមកនៅជាមួយព្រះស្វាមីមិនដែលមករកពួកយើងសោះខ្ញុំពិបាកចិត្តខ្លាំងណាស់បងចង់ទៅតវ៉ាជាមួយព្រះអង្គដើម្បីចង់បញ្ជាក់ថាពាក្យដែលព្រះអង្គថ្លែងថាស្មោះត្រង់ជាមួយពួកយើងរហូតគ្មានទីបំផុតនោះឥឡូវមិនក៏ព្រះអង្គប្រែប្រួលលឿនយ៉ាងនេះប៉ុន្តែពេលណាដែលជួបមុខជាមួយនាងកេសនិមលនោះបងដូចជាមានអារម្មណ៍ថាខ្លាចអ្វីម្ល៉េះទេតែនាងនោះមានពន្លឺភ្នែកអាចកំបាំងគួរឲ្យខ្លាចដូចជាយាយចាស់ដែលជួយយើងតាំងពីយើងដែលនៅក្មេងៗណ៎អូនបងយល់ថាពួកយើងពេលនេះ
សុទ្ធតែមានផ្ទៃពោះគ្រប់គ្នាទៅហើយមិនបាច់តវ៉ាអីទេបងក៏យល់ថាបើត្រឹមមិនខ្វល់ជាមួយយើងក៏មិនជាការអីដែរឲ្យតែបានរស់នៅសុខសាន្តប៉ុណ្ណោះបងអស់ណាស់ទៅហើយមែនហើយបើយើងខឹងសម្បាចេញទៅវិញក៏មិនដឹងជាពួកយើងទៅនៅឯណាដែរតែពេលនេះណាយើងបានសេចក្តីសុខទាំងអស់គ្នាហើយយើងស៊ូត្រង់អត់ធ្មត់តទៅទៀតតើតែខ្ញុំមិនយល់ដូចបងបងទេបើសិនជាគ្មានសេចក្តីសុខនៅក្នុងផ្លូវចិត្តហើយទោះបីជានៅក្នុងវាំងប្រាសាទក៏មិនប្រសើរជាងនៅក្នុងខ្ទមប្រក់ស្បូវប្រមាណដែរព្រះករណាជាអម្ចាស់ជីវិតតំកល់លើត្បូងមានការអីសូមព្រះករណាថ្លៃពិសេសត្រង់ជ្រាមពី3យប់នេះទូបង្គំបានឃើញយក្សស្រីយ៉ាងធំមួយបានមកពួកសេនានៅពាក់កណ្ដាលអាត្រៀនក្រាបទូលសូមព្រះអង្គជួយពួកសេនាផងមកមានរោគវិធីទប់ទល់ជាមួយយក្សស្រីនោះទេមកជាពួកសេនារងទុកស្លាប់អស់ហើយក្រាបទូលយីចាមានយក្សមកពីណាព្រះអង្គខ្ញុំម្ចាស់ខ្លាចណាស់យ៉ាងមកមាត់យ៉ាងម៉េចទៅមើលតហោរឿងនេះប្រហែលជាពិតមែនឬយ៉ាងណាសូមតហោទស្សន៍ទីមើលមានយក្សស្រីមកពីណានៅក្នុងនគរយើងនេះទទួលព្រះវិជ្ជាក្រាបទូលជើងលេចបញ្ជាក់ថាមានយក្សស្រីមកអុកលុកក្នុងនគរយើងហើយក្រាបទូលបើទុកយូរទៅយក្សនេះនឹងស៊ីពួកពលសេនាទាំងអស់ហើយហើយថែមទាំងគ្រោះថ្នាក់ដល់ព្រះករណាជាអង្គម្ចាស់ទៀតផងក្រាបទូលយីតើយក្សស្រីនេះឈ្មោះអីមកពីណាបានជាកាយសាហាវខ្លាំងម្ល៉េះក្រាបទូលយក្សនោះគឺបណ្ដាលមកពីនាងពីដណ្ដប់គឺនាងពីដណ្ដប់ពេលយប់មានខ្លួនជាយក្សដើរចេញចាប់មនុស្សស៊ីតែពេលថ្ងៃបីទៀតជាមនុស្សច្រើនគ្នាដើម្បីពង្រត់ដានព្រះករណាជាអម្ចាស់អត់ទេអត់ទេអត់ទេអត់ខ្លាចណាស់ក្រាបទូលព្រះស្វាមីមិនត្រង់ជ្រាបទេនេះមកពីពួកវាមានកលល្បិចដើម្បីចាំងទម្លាក់កំហុសមកលើខ្ញុំម្ចាស់ទៅវាចាំដល់ពេលខ្ញុំម្ចាស់មកនៅជាមួយនឹងព្រះអង្គវាតែចាប់ផ្ដើមធ្វើសកម្មភាពនេះភ្លាមពីព្រោះពួកវាដឹងថាព្រះអង្គសពតីមកលើខ្ញុំម្ចាស់ជាងពួកវាមែនហើយ
ពួកវាចាំជិះមានកលល្បិចពឹកពោលខ្លាំងណាស់ឥឡូវតាហោរាទូទាអស់ជើងលេខទៅមើលតើធ្វើម៉េចដើម្បីទប់ទល់ជាមួយស្រីកំណាច់នេះលោកមិនទាន់កណ្ដាលស្រីរឿងនេះត្រូវតែចាំនាងពីនឹងដប់យកទៅសន្ធំទុកក្នុងលអាងភ្នំជាបន្តដើម្បីឲ្យព្រះនគរឈ្នះឧបទ្រពចង្រៃរបស់ស្រីចង្រៃនេះហើយព្រះអង្គចេញទៅចាប់ប្រោះមានឲ្យបានយកមកទុកក្នុងរាជវាំងក្នុងពេលឆាប់ឆាប់នេះដែររឿងនេះមិនអាចបណ្ដោយទុកយូរបានទេក្រាបទូលសំព្រះអង្គចាក់ការតាមពាក្យហោរាភ្លាមទៅក្រាបទូលលោកមិនទាន់លោកចាត់ចែងដោះគ្រឿងអលង្ការវាអស់ហើយអស់ក្បាលវាចេញភ្លាមទៅជាអមម្ចាស់ជីវិតអង្គលើត្បូងបញ្ជាឲ្យចាប់យកពួកនាងនាងដែលជាយៈនេះទៅសន្ធប់ទុកនៅក្នុងអណ្ដូងងងឹតតាមអីខ្ញុំសូមបងចាប់ធ្វើបាបបងប្អូនខ្ញុំតើអើយខ្ញុំសូមបងស្ដីសូមការថ្វាយបង្គំព្រះអង្គឲ្យបង្គំព្រះអង្គហេតុអីក៏ព្រះស្វាមីមកចាត់អូនថាជាស្រីយៈយ៉ាងនេះអញ្ចឹងហើយឲ្យគេមកចាប់ធ្វើបាបពួកអូនយ៉ាងនេះតើព្រះអង្គជឿពាក្យនេះពីណាមកព្រះអង្គពួកនាងឯងគឺជាយៈកលាខ្លួនចេញទៅចាប់មនុស្សស៊ីរាល់រាល់យប់គេមានផោះតាំងជាក់ស្ដែងមិនបាច់ចង់ដឹងអីទៀតទេមិនបាច់មកទួញយំសោកមកខ្លួនអីទេនឹងឯងទាំងអស់គ្នាគឺសត្វយៈប្រែកលាខ្លួនត្រូវតែទទួលទុកទោសយ៉ាងនេះហើយព្រះស្វាមីជួយម្ចាស់ផងពូនឹងចាញ់ទៅHey!
Thank you.
្លៀនដែរខ្ញុំឃ្លៀនណាខ្ញុំក៏ឃ្លៀនដែរធ្វើមិនទៅឃ្លៀនណាអោះរដ្ឋសែនកូនបានស្អីណាម៉ែម៉ែកូនបានបាយមកហូបចាំមកឲ្យម៉ែនឹងអ៊ំអ៊ំពិសាទៅມັນខ្វះទេបាក់អោះកូននឹងរកទៀតរដ្ឋសែនកូនតាកូនទៅបានបាយមកហូបមកពីណាច្រើនពេកហើយកូនទៅសុំទានគេឬក៏ទៅយករបស់គេប្រយ័ត្នគេវាយធ្វើបាបណាគេខ្ញុំទៅជិលមួនឈ្នះគេតាម៉ែកំកិតខ្ញុំមិនទៅលួចគេទេកូនមិនធ្វើម៉ែពិបាកចិត្តទេម៉ែអរគុណហើយរំភើបចិត្តណាស់កូននៅតើចេះមានគំនិតល្អបានបាយសម្លយកមកចិញ្ចឹមម្ដាយនិងអ៊ំអ៊ំទាំងអស់គ្នាតែម៉ែអាណិតកូនម៉ែមិនចង់ឲ្យកូនទៅដើរលេងល្បែងដូចនេះទេតែម៉ែចង់ឲ្យកូនធ្វើអីវិញម៉ែកូនមិនចេះធ្វើអីផងហ្នឹងឯងដើម្បីរស់នឹងគេម៉ែកូនមិនចេះអីហើយដល់ពេលកូនធំឡើងកូនមកជាវេទនាទៀតហើយកន្លងមកបើផបងតាមប៉ិនអូនមានកូនហើយបងត្រេកអរណាស់បើបងបងបងកុំសង្ស័យអីគឺអូននិយាយជាមួយរដ្ឋសែនកូនប្រុសអូនដែលអូនខំលួចលាក់ចិញ្ចឹមថ្នាក់ថ្នមមកជាយូរមកហើយដល់ចេះមានគំនិតដាររកស៊ីបានបាយសម្លមកចិញ្ចឹមខ្ញុំនឹងបងបងតែខ្ញុំអណិតកូនណាបងក៏នឹកសង្ស័យថាយ៉ាងនេះដែរព្រោះពេលដែលអូនអង្សាច់មកពួកបងហូបវិញសាច់តែងតែមានក្លិនស្អុយមិនសមជាសាច់កូនខ្ចីស្រស់ស្រស់សោះគឺដោយសារតែអូនលាក់ទុកកូនយ៉ាងនេះហើយតើបានជានៅពេលនេះវាធំល្មមអាចដើររកមហូបមកឲ្យយើងឆៃខ្លះខ្លះព្រោះយើងតស៊ូអត់ឃ្លានទាំងងឹតងងុលយ៉ាងនេះជាយូរឆ្នាំមកហើយបើអូនបើបំណាច់អូនមានកូនដូច្នេះនោះចុះមិនក៏អូនមិនប្រើកូនអង្គជួយធ្វើយ៉ាងណាអង្គយើងបានភ្លឺភ្នែកនិងបានចាក់ចេញពីរដូវទុកទោសនេះទៅអំបញ្ញមិញខ្ញុំកំពុងតែអប់រំកូនឲ្យឈប់ដើរលេងប្រដេកដាស់ទីឲ្យខំស្វាស្វែងទៅរករៀនសូត្រនឹងគេវិញក្រែងលោកមានថ្ងៃអាចជួយដល់ពួកយើងឲ្យរួចផុតពីកណ្ដាប់ដៃស្រីយក្សនោះម៉ែជាយូរណាស់មកហើយម៉ែមិនដែលនិយាយរឿងពិតប្រាប់កូនទេតើហេតុអីបានជាម៉ែនឹងពួកអ៊ំសត្វតែខ្វាក់ភ្នែកមកជាប់ក្នុងល្អាងចាំលំបាកវេទនាយ៉ាងនេះក្មួយអើយគឺពួកយើងត្រូវយកកណីឈ្មោះសន្តមាខ្វេះភ្នែកទាំងសងខាងយកមកសន្ធប់ទុកធ្វើបាបនៅក្នុងកន្លែងនេះធ្វើយ៉ាងណាក្មួយត្រូវសម្លាប់យកកណីនោះឲ្យបានមកជាជួយអង្គនិងម្ដាយឯងឲ្យរួចពីទុកទោសនេះជាមិនខានកូនកំតន់អង្គចង់ដឹងអីកូននៅតូចពេកទោះបីកូនដឹងនៅពេលនេះតែក៏វាគ្មានប្រយោជន៍អីដែរចាំពេលកូនធំគឺកុំតបានដឹងទេឥឡូវចូលកូនខំតរៀនសន្តិកាលណាមានចំណេះវិជ្ជាហើយយកឈ្នះស្រីយក្សនោះបានតើកូនអាចដឹងថាអ្នកណាជាឪពុករបស់កូនបាញ់ចឹងចាប់ពីថ្ងៃស្អែកទៅកូននឹងសុំទៅរៀនវិជ្ជាហើយកូនខំរៀនសូត្រឲ្យចេះដឹងដើម្បីកម្ចាត់យក្សនោះជួយម៉ែនឹងអ៊ំអ៊ំឲ្យតតតែបាននឹងបានហើយម៉ែនឹងអ៊ំពិសាបាយទៅមែនហើយឃ្លានណាស់ខ្ញុំមកកុំ
មកថ្ងៃចេញពិសាទៅមកបងពិសាបាយមកពិសាបាយទាំងអស់គ្នាមកបងបងអង្គទៀតណាបើចាំណៃណាទៅឯណាទៅឯណាបាយណៃណាបាយណៃណាបាយណៃណាចាំមិនទៅអង្គឆ្ងាញ់ទេឆ្ងាញ់ទេបងបងទាំងអស់គ្នាជួយតែឆ្ងាញ់ទេឆ្ងាញ់ណាស់រតិសានហេតុអីថ្ងៃនេះមិនទៅជុលមន់អង្គខ្ញុំឆាប់ជុលមន់ហើយម៉ែខ្ញុំថាឲ្យខ្ញុំទៅរៀនវិញប៉ុន្តែខ្ញុំមិនដឹងទៅរៀនឯណាទេរតិសានប្រកបជាកូននាងពីដំណឹងនោះហើយបើអញប្រញាប់ជួយត្រង់ត្រង់ឲ្យទៅសម្លាប់នាងកេសរនាងនោះដើម្បីសងសឹកនោះមុខជាមិនឈ្នះទេព្រោះនាងនោះមានមន្តវិជ្ជាការពូកែណាស់ដូច្នេះអញត្រូវតែជួយថ្មីនេះឲ្យរៀនចេះវិជ្ជាការចប់សិនដើម្បីថ្ងៃក្រោយអាចសងសឹកជួយម្ដាយគេបានម្នៃទេរតិសែនបើក្មួយចង់យ៉ាងដូច្នេះទៅហើយម្នៃទេចាំអ៊ំជួយទៅរៀនផ្ទះអ៊ំទៅអ៊ំមានគ្រូសម្រាប់បង្រៀនទាំងក្បួនអសរសាស្ត្រនិងយុទ្ធសាស្ត្រហើយពួកកូនកោរបស់អ៊ំក៏ជួយបាយដាលេងជុលមន់អត់ប្រយោជន៍ទៀតដែរគឺប្រមូលឲ្យទៅរៀនចាំពីថ្ងៃស្អែកនេះទៅហើយអរគុណហើយលោកអ៊ំប៉ុន្តែគ្មានអ្នកណាយកបាយយកសម្លឲ្យម៉ែនិងឲ្យអ៊ំអ៊ំខ្ញុំហូបទេមិនអីទេចាំយកពីផ្ទះអ៊ំឲ្យម្ដាយក្មួយចុះចាំអ៊ំជាអ្នកឲ្យខ្ញុំអរគុណហើយអ៊ំអស់រដ្ឋសានទៅជាមួយនឹងអ៊ំបាទលោកមិនតបលោកចេញតែមុនចុះបន្តិចទៀតខ្ញុំចេញទៅតាមក្រោយបានតោះតើយើងអ្នកមូលពុទ្ធាអ្នកមូលពុទ្ធាចៅទូជាងគេងើបមើលអ្នកមូលពុទ្ធាយកធាងអ្នកមូលពុទ្ធាយកធាងយកធាងយកធាងល្អគួរចុះចៅមើលចៅអរតិសែនថាទៅមើលបានលោកតាអ្នកមូលពុទ្ធាយកធាងអូល្អហើយមើលចៅចៅទាំងអស់គ្នាថាទៅមើលអ្នកមូលពុទ្ធាយកធាងអូអញ្ចឹងចៅចៅទាំងអស់គ្នាសរសេរឲ្យលើកឲ្យតាមើលណាបានបានអូអូអូត្រូវហើយឃើញមកទៀតមកម្ល៉េះហ្នឹងខ្ញុំក៏ឃ្លានដែរម៉ែអូរត់ស្អាតមកហើយបានស្អីខ្លះហ្នឹងច្រើនម្ល៉េះកូនឃ្លានបាយណាកូនបាទមើលបានស្អីខ្លះម៉ែមានជាពិសាបាយទៅមែនទេម៉ែខ្ញុំបានរៀនអសរចេះគ្រាន់បាយហើយចាប់ពីស្អែកនេះទៅលោកគ្រូគាត់នឹងចាប់បង្រៀនវិជ្ជាយុទ្ធសាស្ត្រម្ដងហើយល្អហើយរត់ស្អាតកូនកូនត្រូវទៅខំរៀនណាបាទម៉ែសង្ឃឹមលើកូនហើយបាទម៉ែបាទណែចេះហោ
chạc hồi chạy lửa cô nè lúc mũi miên cãi đại bà cà rà chị ông cha chị vứt đồng con lời thấp bốn bàn trùng tráp bên chìa ôi bà con bà khmô chứ rớt nẹ khla hán chô bà lòng bà chênh đồng bấy tay tăng chìm mê tóp bà chăm nọ cô đôi chân ấy xôm lục tạp đoàn là tập hiệp xôm ôi bùa kê tư bà lòng tư bàn lục tạp bùa chấm xôm liên sân ai bà xôm chì lục mùi dường mò cháu rất thích sáng cháu miết xa mặt tập hiệp ai tới bà lòng bà chênh nửa kì bàn hồi chả mưa nè bà vay lứa từ tụm chiên mà hỏi bà kì vay chùm hiếng cười thích bàn lò bàn ơi nòm kia tư xâm ra châu nó xâm ra sơn tơ ai còn chân đại tư xâm ra tơ bà cừu bùi chương tơ tơ xâm ra sơn tơ ដល់ដងម្នេះអែអ្នកឯងត្រឡប់ទៅផ្ទះដោយសុបាយរីករាយសិនចាស្អែកឡើងអ្នកឯងត្រឡប់មកជួបយើងវិញព្រោះយើងមានការងារឲ្យធ្វើឲ្យសមនឹងទេពកសារបស់ឯងក្រាបទូលសូមទទួលព្រះរាជបញ្ជាសូមថ្វាយបង្គំលាសំស្ដាច់យាងក្រាបទូលឲ្យទូលបង្គំជុលគាត់តើមានការអ្វីទៅក្រាបទូលណែអ្នកកំឡោះរិទ្ធសែនថ្ងៃនេះដើម្បីសាឡបងមើលសេចក្តីក្លាហានមោះមុតរបស់ឯងឯងត្រូវជាសេះនាំយករិទ្ធសាររបស់យើងដែលនៅក្នុងក្លាក់នេះទៅនគរសន្ធិបរីដើម្បីប្រគល់ដល់ព្រះនាងកង្រីដែលជារាជិនីនៃនគរនោះមកបានសម្រេចហើយឯងត្រឡប់មកវិញរាជការប្រាប់យើងយើងនឹងសុំព្រះស្វាមីឲ្យប្រគល់យសស័កឲ្យឯងឲ្យសំរម្យបំផុតសូមកុំព្រួយប្រតិ័យឲ្យសោះទូលបង្គំពិតជាអាចបំពេញភារកិច្ចនេះថ្វាយព្រះនាងបានក្រាបទូលទោះបីយ៉ាងណាក៏ដោយកុំប្រហែលឲ្យបាត់ខ្លាក់រាជសារនេះឲ្យសោះហើយនឹងកុំរពើដៃបើកមើលឲ្យសោះព្រោះរាជសាររបស់ព្រះមហាក្សត្រពុំអាចអ្នកណាបើកមើលបានឡើយទូលបង្គំមិនហ៊ានទេតើត្រូវចេញដំណើរទៅ
ពេលឥឡូវនេះឬក្រាបទូលគឺត្រូវចេញដំណើរនៅពេលនេះឲ្យបានជោគជ័យត្រូវឆ្ពោះទៅទិសខាងលិចទទួលប្រតិភិជាសូមថ្វាយបង្គំលាក្រាបទូលនឹងពីដណ្ដប់ដល់សែនស្អប់នេះក៏អន្តរាយនៅពេលនេះដែរអ៊ំមកវិញហើយរដ្ឋសែនម៉ែរដ្ឋសែនកូនតែណានឹងមិនក៏ស្លៀកពាក់ស្អាតបាត់ម្លេះបាត់ម៉ែគឺអញ្ចេះព្រះនាងកេសរនិមលបានប្រាយកូនយករាជសារនេះទៅឲ្យព្រះនាងកង្រីនៅឯនគរសិន្ធបុរីនោះហើយបើកូនត្រឡប់មកវិញណាព្រះនាងនឹងប្រទានបុណ្យស័ក្តិដល់ដងឧត្តមជាមិនខានទេណាម៉ែណាមិនស្រួលទេដឹងកូនកូនមិនធ្លាប់ស្គាល់នគរនោះផងហើយក្នុងសារនេះតើគេនិយាយពីស្អីប្រយ័ត្នមានគ្រោះថ្នាក់ណាកូននេះជាសាររបស់ស្ដេចផែនដីយើងមិនអាចបាំងមើលបានទេកំបុតកូនណាម៉ែព្រះនាងមានប្រតិល្អណាស់បានជាសាឡបងប្រើខ្ញុំដើម្បីមានកិត្តិយសនៅក្នុងមុខនេតិនៃឈ្មោះបើព្រះនាងមានប្រតិល្អហើយអ៊ំមិនថាអីទេប៉ុន្តែទោះជាទៅដល់ទីណាក្មួយត្រូវកំភ្លេចថាអ៊ំនិងម្ដាយក្មួយដែលខ្វាក់ភ្នែកទាំងអស់គ្នានេះគឺបណ្ដាលមកពីស្រីយៈកំណាចម្នាក់នោះហើយមែនហើយក្មួយក្មួយមិនត្រូវភ្លេចស្មារតីទេព្រោះមានតែក្មួយទេដែលអាចជួយពួកអ៊ំអ៊ំបានណាក្មួយបញ្ញាថាមិនភ្លេចភារកិច្ចនេះជាដាច់ខាតគ្រាន់តែចង់ដឹងថាសន្តិមាននោះនៅឯណាកូនមិនស្ដាយជីវិតសងសឹកជូនម៉ែហើយអ៊ំអ៊ំទាំងអស់គ្នាឡើយបានហើយបានអញ្ចឹងកូនប្រញាប់ទៅបំពេញការងារឲ្យបានជោគជ័យចាស់នឹងអានបានវិលត្រឡប់មកជួបម៉ែនឹងអ៊ំកូនទាំងអស់គ្នាវិញកូនលាហើយម៉ែវើយចាប់យកទៅប្តីឥឡូវហើយព្រោះតាំងជាយូរណាស់មកហើយអញមិនដែលធ្លាប់មានប្តីម្ដងណាទេអត់មែនវិញអូយណែអត់មែនបើមិនធ្លាប់ឯងក៏មានអីវិញទុកឲ្យអញវិញណាធ្លាប់មានទៅហើយហើយអញនេះណាខាតប្រមាណខែព្រោះថាប្តីអញទៅតែងាត់ចោលអញទៅមិនបាននេះវិញព្រោះមនុស្សនេះចូលមកដល់នគរយើងហ៎
បើគាត់ជិះមានកាយហើយមែនហើយមែនហើយមែនហើយដូច្នេះយើងប្រញាប់ទៅទូព្រះនាងកងរៃជាប្រញាប់អើទៅព្រាមទៅសែនវ៉ៃកំអាចប៉ះពាល់គេចាំបនាងយាងមកដល់សិនទៅអើយអូជួយព្រានាងមានការអីហ្នឹងមិនក៏ស្រែកលោឡើងខ្លាំងម្ល៉េះយ៉ាប៉មយ៉ាប៉ែនយ៉ាប៉ងមិនឲ្យស្រែកយ៉ាងម៉េចព្រានាងអើយបើស្អាតមើលតែទេវតាតាំងពីកើតពោះម៉ែមកមិនដែលឃើញមនុស្សស្អីស្អាតយ៉ាងនេះសោះគេពិតជាមករកខ្ញុំម្ចាស់ជាគូព្រេងហើយណែប៉មម៉ាកំចេះហែហៃប្រាប់ឲ្យហើយណាកំឡោះរូបស្អាតនេះជារបស់យក8យើងទីវៃខុសស្លាយើងឃើញគេចោលកតុយភ្នែកមករកយើងវិញទេពួកឯងកំសង្ឃឹមឲ្យសោះជារបស់យើងទេណែមិនក៏ពួកឯងមកដណ្ដើមគ្នានៅចំពោះមុខយើងដូច្នេះបារះនោះជាអ្នកណាមិនដឹងជាមកពីណាទេតែគេជិះសេះសំដៅមកកាន់ទីនេះហើយបើសិនធ្វើជាចំណីគួរឲ្យស្ដាយខ្លាំងណាស់ប្រុងគេនឹងក្មេងហើយវាសង្ខាទៀតបានអញ្ចឹងពួកឯងនាំយើងទៅប្រមែប្រមែអញ្ចឹងសំយៀងហាត់អីក៏ប្រណីមិនចុះចុះហាត់អីក៏ពេលនេះគេមិនដឹងគេចេញពីសបិនមកតាមច្រកណាណែមិនក៏ឯងមកឈរនៅពីមុខប្រណីងហើយមិនស្គាល់ប្រណីងអញ្ចឹងទល់បកុំឈ្មោះរិទ្ធិសែនមកនេះគឺនាំយកព្រះរាជសារនៃព្រះនាងកែសនិមលព្រះនាងកែសនិមលមហេសីព្រះបាទព្រហ្មទត្តមកថ្វាយព្រះនាងកង្រីសូមព្រះនាងតតចុះក្រាបទូលសូមព្រះនាងតតចុះកង្រីកំឡោះដែលបានយករាជសារនេះមកឲ្យបត្រីគឺជាគូព្រេងពីអតីតជាតិរបស់បុត្រហើយត្រូវស្វាគមន៍ទទួលគេធ្វើជាស្វាមីចុះបើទៅដល់ជប់ត្រូវទទួលទាំងជប់បើទៅដល់ថ្ងៃត្រូវទទួលទាំងថ្ងៃកុំភ្លេចធ្វើតាមបណ្ដាំមាតាឲ្យសោះពីសន្នមាមាតារបស់បត្រីទុំកុំសំលៀកបំពាក់ត្រឡប់ទៅវិញហើយក្រាបទូលសូមព្រះអង្គកំអាលយាងអេព្រះនាងព្រះអង្គជាព្រះស្វាមីរបស់ខ្ញុំម្ចាស់ហើយគឺព្រះមេដាបានប្រាប់មកឲ្យខ្ញុំម្ចាស់រៀបចំទទួលព្រះស្វាមីឲ្យមហោឡារឹកជាទីបំផុតទេមិនក៏ទៅចិញ្ចឹមទៅវិញសូមជាងចូលរីកដំណាក់ក្រាបទូលសូមជាងចូលរីកដំណាក់រាល់គ្នារៀបចំពិធីជប់លៀងទទួលព្រះស្វាមីយើងឲ្យរុងរឿងបំផុតនៅក្នុងវេលាថ្ងៃនេះដាក់មួយណៃយើងនោះមកដាក់ចំបាលោកញ៉ាំអឺអរអឺអរ
សាច់អូនស្វាត់តិចមិនឲ្យស្គាមកវត្តពួកឯងទៅហូបអីនឹងគេតែព្រះមេម្ចាស់មកមិនចេះទេបានចឹងសាច់សាច់តែប្រពើថ្ងៃនេះទៅជាព្រះស្វាមីមិនចេញក៏ត្រូវទៅសាច់ដែរព្រោះព្រះស្វាមីនឹងខ្លាយទៅជាព្រះស្វាមីរបស់ខ្ញុំម្ចាស់នៅយប់នេះហើយព្រះអង្គនៅព្រួយបារម្ភពីរឿងអ្វីទៀតបងមិនបារម្ភអ្វីទេតែបងនៅតែមិនអស់ចិត្តគិតថានេះជាសុបិនឬក៏ជាការពិតកងរៃរាជវាំងរបស់អូននេះល្អត្រកាលណាស់មិនសមជាទឹកដីបរិយនគររបស់យក្សសាសោះតាំងពីយូរលង់មកហើយហើយអ្វីៗទាំងអស់នេះលោកទុកសម្រាប់រុកអូននេះឯងព្រះមេដារបស់អូនជាមហេសីនៃព្រះបាទព្រហ្មទត្តសោយរាជនៅនគរព្រានិស័យផងនិងគ្រប់គ្រងនៅនគរសន្ធិបរិយនេះផងចាំជាមានអំណាចបារមីពន់ពេកណាស់ត្រូវហើយអ្វីដែលព្រះមេដារបស់អូនប៉ុនប៉ងហើយមិនដែលថាមិនបានសម្រេចនោះទេសូមព្រះអង្គជប់ឆ្ងល់ពីរឿងនេះទេក្រំតយល់ប៉ុណ្ណេះចាស់ថាព្រះមេដារបស់អូនគិតអ្វីមិនដែលខុសទេអេកងរៃតាដើមឈើនេះជាដើមអ្វីទៅអូនបានជាមានស្លឹកភ្លឺភ្លៃល្អខ្លាំងម្ល៉េះដើមឈើនេះមានឈ្មោះថាដើមប្រតពីគឺនៅពេលណាដែលយើងមានគ្រោះអាសន្នក្រំតបេះស្លឹកនេះបោះទៅផែនដីនឹងប្រេះបែកចេញពីគ្នាខ្លាយទៅជាលំដងអូរជ្រោះជ្រែងដើមឈើទាំងនេះសិទ្ធិព្រះមេដាសន្តមារប្រសិទ្ធីយកមកដាំទុកទាំងអស់សម្រាប់ការពីពេលមានគ្រូអាសន្នផ្សេងផ្សេងហើយតាមម្ចាស់បងយើងទៅខាងនោះវិញកងរៃចុះដើមឈើមួយនេះមានឈ្មោះថាដើមឈើអ្វីទៅព្រះស្វាមីដើមឈើនេះមានឈ្មោះថាដើមសេះហោះណាគេក្រាន់តបេះស្លឹកវាមួយសន្លឹកញីនឹងបាត់ដៃហើយទះនៅលើក្នុងសេះបីដងសេះនោះនឹងដោះស្លាបហោះទៅលើមេឃភ្លៀមម្យ៉ាងទៀតអាចកំចាត់សត្រូវបានទៀតផងដើមឈើនេះមានមហិទ្ធិឫទ្ធិខ្លាំងប្រកែកណាស់ណាតបងចុះដើមមួយនេះមានឈ្មោះថាដើមអ្វីដែរទៅក្រាបទូលព្រះស្វាមីដើមឈើនេះមានឈ្មោះថាដើមឈើមហាសណ្ដំក្រាន់តបេះស្លឹកហើយញីនឹងបាត់ដៃអបកិច្ចផ្លុំទៅអ្វីអ្វីដែលធំក្លិនស្លឹកឈើនេះត្រេះតដេកលងលក់ទាំងអស់អស់ចាំមែនបងអូនមិនទុកចិត្តបងឯងបានជាអូនមិនព្រមប្រាប់បងយ៉ាងហ្នឹងតារបស់ដែលមិនសំខាន់នោះជាស្អីទៅរឿងនេះបើព្រះស្វាមីដឹងហើយសូមកុំប្រាប់អ្នកណាឲ្យដឹងអីសោះណាព្រោះ
ោះព្រះមេដាបានហាមតាំងមិនឲ្យខ្ញុំម្ចាស់ប្រាប់អ្នកណាទេបានចឹងនេះជារឿងសំខាន់ហើយបានជាព្រះមេដាអូនហាមប្រាមតាំងតែងយ៉ាងនេះមែនហើយតាបងនេះជាកែវភ្នែកនាងពីដណ្ដប់ដែលព្រះមេដាខ្ញុំម្ចាស់យកមកពីនគរពីរាណសីដាក់ក្នុងកែវដែលព័ទ្ធដោយសីមាយួនមិនងាយអ្នកណាប៉ះពាល់ឬយកបានទេព្រះស្វាមីព្រះស្វាមីយ៉ាងម៉េចណាព្រះស្វាមីព្រះស្វាមីអូយបងដូចជាមិនស្រួលខ្លួនសោះឃើញទេខ្ញុំម្ចាស់ថាកំមើលព្រោះផ្នែកទាំងនេះគួរឲ្យខ្ពើមសូមស្ដេចយាងត្រឡប់ទៅព្រះដំណាក់វិញទៅក្រាបទូលប៉ះព្រះស្វាមីហេតុអីក៏មកនៅទីនេះស្ងប់ស្ងាត់តែម្នាក់ឯងតើព្រះស្វាមីព្រួយប្រតីពីរឿងអីទៅក្រាបទូលបងគ្នាព្រួយពីរឿងអ្វីទេប៉ុន្តែបងកំពុងគិតថាព្រះមេដារបស់អូននេះប៉ិនប្រសពរៀបចំអុតឈាននេះខ្លាំងណាស់បងគ្មានសមត្ថភាពរៀបចំដើមឈើដែលមានសារៈប្រយោជន៍បានល្អយ៉ាងនេះទេសូមព្រះអង្គកុំខ្វល់ខ្វាយច្រើនពេកអីសួនអុតឈានឬវត្ថុទាំងឡាយនៅក្នុងនគរសន្ធពរាជគឺជារបស់ព្រះស្វាមីចាប់តាំងពីថ្ងៃនេះតទៅហើយកងរៃតាព្រះមេដារបស់អូនប៉ុន្មានខែប៉ុន្មានថ្ងៃទើបត្រឡប់មកវិញម្ដងឬមួយក៏ព្រះអង្គទុកអូនចោលនៅទីនេះជារៀងរហូតទៅព្រះមេដារបស់អូនតែងតែត្រឡប់មកមើលអូនក្នុងមួយខែម្ដងជាទៀងទាត់ណាស់ជាពិសេសគឺឆ្លៀតមកប្រសិទ្ធីបន្ថែមគាថាសេមាយន់សម្រាប់ការពារថែរក្សាកែវភ្នែកនាងពីដណ្ដប់មិនឲ្យអ្នកណាយកចេញបានឡើយឲ្យបងសួរបន្តិចទៀតចុះណាបងដូចជាឆ្ងល់តើប្រមេដារបស់អូនទុកកែវភ្នែកទាំងអស់នេះធ្វើអ្វីមិនក៏លោកមិនកំទេចចោលអស់តែម្ដងទៅតាមខ្ញុំម្ចាស់ដឹងគឺលោកមិនបំផ្លាញចោលភ្លាមទេព្រោះកែវភ្នែករបស់បងប្អូនស្រី12អ្នកនោះកំរារកបានណាដូច្នេះព្រះមេដារបស់អូនកំណត់ទុកឲ្យបាន100ឆ្នាំតើបធ្វើពិធីបូជាប្រសិទ្ធីកែវភ្នែងធ្វើជាចំណីដើម្បីឲ្យប្រជញ្ញព្រះអង្គខ្លាយទៅជាអមតៈរហូតទៅអើព្រះមេដាទ្រង់មានបំណងអស្ចារ្យយ៉ាងនេះហើយតើបទ្រង់ប្រុងប្រយ័ត្នមិនឲ្យអ្នកណាប៉ះពាល់កែវភ្នែងនេះត្រូវឲ្យក្រាបទូលហើយបើតាមយាមក្រឡាគឺឲ្យទៅដល់ថ្ងៃពេញបារមីត្រង់នឹងយាងមកកាន់ទីនេះជានិច្ច13ប្រសិទ្ធីបន្ថែមលើកែវភ្នែងដាក់ខ្សែគាថាសេមាយន់ឲ្យនោះតបងបានចឹងស្អែកជាថ្ងៃពេញបរមីព្រះមេដាអូននឹងយាងមកហើយតាមែនទេក្រាបទូលមែនហើយតែព្រះអង្គកំប្រួយអសោះព្រះអង្គពិតជាយាងមកដើម្បីប្រសិទ្ធីរៀបអភិសេកស្វាមីនិងខ្ញុំម្ចាស់ពិតហើយសំត្រង់កំយាងទៅណាចោះខ្ញុំម្ចាស់អសោះកងរៃអើយតាបងនឹងតាណាចោលអូនបានបាអូនជាស្រីដែលមានសម្ផស្សខ្ពស់ត្រដួយត្រដំបែបនេះបងពិតជាលះបងសាច់ឈាមនៅលើដែនដីសន្ធពរិទ្ធនេះហើយកាលពីដើមកាលណាយប់ខែភ្លឺដូច្នេះព្រះមេដារបស់អូនតែងតែមកច្រៀងបំពេអូនលុត្រាទៅដល់ជប់យប់ជ្រៃ
េលអូននិងត្រីលូតើព្រះអង្គបីពអូនចូលទៅកាន់ព្រះដំណាក់នឹកដល់រឿងនេះឡើងខ្ញុំម្ចាស់តែងតែនឹកអាណិតដល់ព្រះមេដាជានិច្ចដែលមួយជីវិតនេះព្រះអង្គបានតស៊ូលះបង់គ្រប់យ៉ាងដើម្បីរកខ្ញុំម្ចាស់តែម្នាក់អូនកំប្រួយរៀបត្រីដល់តាជាមនោរមបែបនេះបងនៅចិត្តអូនកូនអញស៊ីវាបែរជានៅរស់ហើយទៅលួចយកបានតែកៅភ្នែកនោះទៀតមិនអីទេអញត្រូវតែធ្វើយ៉ាងណាដើម្បីកុំឲ្យវាយកកៅភ្នែកទាំងនោះមកដល់នគរនេះបានកងរៃបងសុំយកកៅភ្នែកទៅព្យាបាលផ្នែកម្ដាយរបស់បងឲ្យបានជាសិនចាំបងវិលមកជួបអូននៅពេលក្រោយអាចំប៉ាឯងត្រូវជូនខ្ញុំទៅកណ្ដាលពរានិស័យឲ្យបានឆាប់បំផុតហើយទៅបីជាមានខ្យល់បាំងខ្ញុំទាំងរឿងរាយយ៉ាងណាក៏ដោយក៏ត្រូវតែឈ្នះជាតារាស្ដាប់បានទេThank you.
มาจำโป้เปรอังนะเห็นมาได้ก็เปรอังไปประเตมันเลยตาสามัยตาสามัยไม่
ខ្ញុំយកបានការហើយមកវិញហើយម៉ែកូនម្ដាយម៉ែអ៊ំអស្ចារ្យណាកូនម្ដាយត្រូវប្រញាប់ធ្វើយ៉ាងណាឲ្យម៉ែនិងអ៊ំអ៊ំបានជាភ្នែកឡើងវិញទៅកូនបាទម៉ែអើឆាប់ឡើងឆាប់ឡើងឆាប់ឡើងទៅខ្មួយឆាប់ឡើងទៅខ្មួយចង់ភ្លឺណាអ៊ំចង់មើលឃើញមែនហើយឆាប់ឡើងចាំតិចទៅចាំតិចទៅឲ្យឆាប់ឡើងឆាប់ឡើងខ្មួយអ៊ំទាំងអស់គ្នាកុំភ័យអីអ៊ំចាំតិចណាមកមកម៉ែសូមដេជះបារមីព្រះអន្តរាធិរាជដែលធ្លាប់ជួយខ្ញុំព្រះអង្គមេត្តាប្រោះប្រណីធ្វើឲ្យកែភ្នែកទាំងអស់នេះអណ្ដែតចូលទៅក្នុងភ្នែកគ្រប់គ្នានិងធ្វើឲ្យភ្លឺស្រឡះដោយដើមកំបីខានជាឱកាសល្អហើយសម្ម៉ែនិងអ៊ំអ៊ំប្រាប់ខ្ញុំមកតើឪពុកខ្ញុំជាអ្នកណាកូនអើយឪពុករបស់កូនគឺព្រះបាទព្រហ្មទត្តដែលកូនបានជួបកាលពីថ្ងៃមុននោះហើយតែត្រូវយកនៃសន្តមីខ្លាចខ្លួនធ្វើជាស្រីល្អគេសន្និមលមកប្រើវេទមន្តពង្វក់ស្មារតីឲ្យភ្លេចភ្លាំងទាំងអស់ព្រមទាំងឲ្យគេយកម្ដាយមកធ្វើបាបនៅទីនេះមិនអីទេម៉ែបានដឹងយ៉ាងនេះហើយខ្ញុំត្រូវតែនាំម៉ែទាំងអស់គ្នាទៅក្នុងពេលឥឡូវនេះតោះម៉ែចាប់អញ្ចឹងទៅចាប់ទៅតោះតែខាងមុខម៉ែតាតារឹតឌីហ្សាញឯងធ្វើឲ្យជីវិតអញកលាប់ចាក់អស់ពេលនេះអញមកយកជីវិតឯងហើយនឹងស្រីទាំងពីរដណ្ដប់នោះហើយម៉ែកុំភ័យចាំអីទៀតចូលព្រះអង្គកាច់យកស្លាប់លើខ្នងខ្ញុំព្រះអង្គទៅព្រោះស្លាប់នេះវាកើតមកពីស្លឹកឈើដែលវាដាំដូច្នេះដួងជីវិតវាត្រឹកអស់ដោយសាសនាដៃវាយ៉ាងនេះឯងកាលពីនេះมันអាចមានអ្វីធ្វើឲ្យវាស្លាប់បានទេគប់យកចង្រៃនោះទៅវាប្រកាសជាស្លាប់ហើយក្រាបទូលយ៉ាងតែម៉េច
សុមហេសីទាំង12អង្គាមេត្តាអភ័យទោសដល់ស្វាមីផងនេះមកតែពីវេទមន្តស្រីយៈចង្រៃបានធ្វើឲ្យស្វាមីភ្លេចភ្លាំងដូច្នេះពេលនេះស្វាមីដឹងខុសត្រូវហើយសុមហេសីទាំងអស់យើងចូលព្រះនគរវិញពួកខ្ញុំម្ចាស់ត្រេកអរណាស់ដែលបានព្រះអង្គដឹងប្រកាយឡើងវិញយ៉ាងនេះនេះក៏ដោយសារការតស៊ូផ្សងព្រេងយ៉ាងក្លាហានរបស់បត្រាយើងឈ្មោះរតសែននេះឯងសូមថ្វាយបង្គំព្រះបិតារតសែនបិតាត្រេកអរណាស់ដែលបានដឹងថាបុត្រជាបុត្រពិតរបស់បិតាយ៉ាងនេះសូមបុត្រប្រណីដល់បិតាផងទូលបង្គំសូមអរប្រគុណព្រះបិតាឲ្យបានមានព្រះតីប្រោះប្រណីដល់បុត្រយ៉ាងនេះតែពេលនេះបុត្រសូមអនុញ្ញាតទៅមើលសពនាងកងរៃសិនក្រាបទូលប្រសានណាស់ស្រេចតែបំណងរបស់បុត្រទៅចុះអរប្រគុណព្រះបិតាកងរៃកងរៃបងនឹងយកសាកសពអូនទៅតម្កល់ធ្វើបុណ្យនៅក្នុងព្រះនគរបងឲ្យបានមហោឡារឹកឲ្យសមនឹងចិត្តភក្តីរបស់អូនដែលមានចំពោះបងកងរៃរតិសែនព្រះអង្គមិនបាច់យកសាកសពនាងកងរៃចូលទៅនគរទេទុកនាងនៅទីនេះសិនចុះព្រោះថ្ងៃក្រោយនាងនឹងក្លាយទៅជានិមិត្តរូបនៃនារីស្មោះត្រង់បំផុតនៅដែនពារាណសីយើងនេះយើងលាសិនហើយតាមរឿងព្រេងខ្មែរតជាប់ហោហែបានដំណាលថាសពនាងកងរៃក្លាយជាបបតាលើដីខេមរាខេត្តកំពង់ឆ្នាំងភ្នំនាងកងរៃតំណាងភក្តីស្ត្រីទូទាំងឆ្លងគ្រប់រដូវក្តៅវស្សាប្រាំងកត់ទុកក្នុងក្រាំងរតិសែនកងរៃ